他站起来，走到抽屉前面。很多次，他脸不红心不跳，就把别人的钱放进自己的口袋里。可是今天，他脸红了，心跳了，手抖了。他想，自己也有过美好的童年，戴着红领巾，站在队旗下，他心头一热，他好像第一次懂得了人的价值和尊严。他又坐回沙发上，感到很累。他从来没有感到这样累过。今天他懂得了很多事情，他懂得了怎样做人，这是钱买不来的，也是他永远忘不了的。他没有打开抽屉，没有拿抽屉里面的钱。他想，我不应该拿别人的钱。我喝了三口茶水，抽了一支香烟，吃了一块糖。我应该给小姑娘钱，可是她口袋里只有3枚硬币，2个5分的硬币和1个1分的硬币。一共1角1分钱，他的钱太少了，但是他觉得应该把这3枚硬币给这个小姑娘。他从口袋里拿出三枚硬币，放在桌子上，然后他走出了房间，关上了门。OK。他站起来啊គាត់ងើបឡើងចូលដល់ឈោធី面前啊ដើរទៅដល់មុខអឺកន្លែងថតតុហ្នឹងណា啊很多次他心呃很多次他脸红他脸不红อ่ะជាច្រើនលើកដែលមុខគាត់មិនក្រហមអាស៊ីងពូថែវបេះដូងមិនលោតខ្លាំងណា就把别人的钱放进自己的口袋里គឺយកលុយរបស់គេនឹងដាក់ចូលក្នុងកប៉ៅខ្លួនឯងហើយណាអា脸不红អាភាគច្រើនគេនិយាយមួយគ្នានេះ脸不红心不跳អាគេសំដៅលើពេលដែលធ្វើរឿងដែលមានអត់គេខ្មាស់អីមួយអញ្ចឹងគឺគាត់ធ្វើដោយមិនមុខមិនក្រហមបេះដូងក៏មិនលើកងាប់ធ្វើដូចជារឿងធម្មតាអញ្ចឹងណាគេប្រើបែបហ្នឹងអា 就把别人的钱啊，放进ដាក់ចូល自己的口袋ក្នុងកប៉ៅខ្លួនឯងណា可是今天他脸红了心跳了啊手抖了ប៉ុន្តែថ្ងៃហ្នឹងគឺគាត់មុខក៏ក្រហមបេះដូងក៏លោតញាប់ហើយដៃក៏ញ័រទៀតណាអា手抖គឺដៃញ័រអា他想自己没有过美好的童年啊，自己也有过គាត់គិតថាខ្លួនឯងហ្នឹងក៏ធ្លាប់មានកុមារភាពដ៏ល្អដែរណាអ美好គឺស្អាតស្រស់ស្អាតណាល្អអា童年គឺកុមារភាពណាកន្លែងហ្នឹងគឺគាត់គិតដល់ពេកស្រីហ្នឹងអា戴着红领巾អាគឺពាក់នៅអឺអាក្បាត់កពណ៌ក្រហមណាកូនសិស្សនៅចិនគឺគេពាក់បែបហ្នឹងណាអា站在队旗下啊គឺឈរនៅអឺ隊旗អា隊旗ហ្នឹងគឺគេសំដៅលើក្រុមកាយរដ្ឋចឹងណាអាគឺឈរនៅក្នុងក្រុមហ្នឹងថា心头一热啊他好像第一次懂得了人的价值和尊严អាគាត់ដូចជាក្រហមក្តៅមុខណាអឺហើយគាត់ដូចជាលើកទី1ដែលគាត់យល់ពីអឺតម្លៃហើយនិងកិត្តិយសរបស់មនុស្សណាអឺ心头一热អាសំដៅលើក្រហមមុខណា懂得了អាយល់អំពីអា人គឺមនុស្សណា价值តម្លៃតម្លៃរបស់មនុស្ស尊严គឺកិត្តិយស他又坐回沙发上啊គាត់ក៏ត្រឡប់ទៅអង្គុយនៅលើសាឡុងវិញ感到很累啊មានអារម្មណ៍ថាហត់ណាស់ណា他从来没有感到这样累过គាត់មិនដែលធ្លាប់មានអារម្មណ៍ថាហត់បែបហ្នឹងទេណា感到គឺមានអារម្មណ៍ថាណា今天他懂了很多事情他懂得了怎样做人ណាថ្ងៃនេះគឺគាត់យល់រឿងជាច្រើនណាយល់អំពីតើគួរតែធ្វើមនុស្សហ្នឹងគួរតែធ្វើយ៉ាងម៉េចណា这是钱买不来的啊នេះគឺលុយទិញមកមិនបានទេណា買不來គឺទិញមិនបាន也是他永遠忘不了的啊ក៏គាត់មិនអាចបាំងមិនអាចបំភ្លេចបានដែរណា永遠គឺជារៀងរហូតទៅ忘不了គឺបំភ្លេចមិនបាន他没有打開抽屜沒有拿抽屜裡面的錢ក៏អត់បានបើកអឺថតតុងនោះទេហើយក៏អត់បានយកលុយនៅក្នុងថតនឹងដែរ他想我不應該拿別人的錢គាត់គិតថាខ្ញុំមិនគួរណាយកលុយរបស់អ្នកដទៃទេណា不應該មិនគួរណា我喝了三口茶水，抽了一支香煙，吃了一塊糖អាខ្ញុំផឹកទឹកអស់3ម៉ាត់ណាហើយជក់ប្រៃអស់មួយដើមហើយនឹងញ៉ាំស្ករអស់មួយគ្រាប់ទៀតណា我應該給小姑娘錢ណាខ្ញុំគួរតែឲ្យលុយទៅកូនក្មេងតូចហ្នឹងណា可是他口袋裡只有三枚硬幣ប៉ុន្តែនៅក្នុងកប៉ាល់គាត់គឺមានតែកាក់3កាក់ទេណា兩個五分的硬幣អាមានក្នុងនោះមាន2កាក់គឺស្មើនឹង五分មានន័យថាយើងរាប់ថា0.5ចុះណា一共和一個一分的硬幣ណានិងមួយទៀតគឺមួយលុយកាក់ហ្នឹងស្មើឧទាស្មើមួយសេនអញ្ចឹងទៅណា一共一角一分錢អាសរុបទៅស្មើនឹងប្រហែលស្មើនឹង10.1កាក់ណា他的錢太少了លុយរបស់គាត់តូចតិចពេកហើយ但是他覺得應該把這三枚硬幣給這個小姑娘ប៉ុន្តែគាត់គិតថាគួរតែឲ្យលុយ3កាក់ហ្នឹងឲ្យទៅក្មេងស្រីណា他從口袋裡拿出三枚硬幣放在桌子上គាត់យកកាក់ពីក្នុងកប៉ាល់គាត់ហ្នឹង3កាក់ហ្នឹងដាក់នៅលើតុណា桌子啊然後他走出了房間關上了門啊តមកក៏គាត់ដើរចេញពីបន្ទប់ហើយក៏បិទទ្វារណា OK។